សូមបងប្អូនបើកគម្ពីរលូកាជំពូក10ខ25ដល់27ទំព័រ1336នៅគ្រានោះមានអ្នកប្រាជ្ញច្បាប់ម្នាក់ឈរឡើងទូលលបងទ្រង់ថាលោកគ្រូតើត្រូវឲ្យខ្ញុំធ្វើដូចម្តេចដើម្បីឲ្យបានជីវិតអស់កលជានិច្ចទ្រង់មានបន្ទូលឆ្លើយថាក្នុងក្រឹត្យវិន័យតើមានកត់ទុកយ៉ាងដូចម្តេចខ្លះតើអ្នកមើលយល់ដូចម្តេចអ្នកនោះទូលថាឯងត្រូវស្រឡាញ់ព្រះអង្គម្ចាស់ជាព្រះនៃឯងឲ្យអស់ពីចិត្តអស់ពីប្រលឹងអស់ពីកម្លាំងហើយអស់ពីគំនិតឯងព្រមទាំងអ្នកចិត្តខាងដោយខ្លួនឯងដែរប្រាជ្ញខាងច្បាប់គឺជាមនុស្សដែលចេះដឹងជ្រៅជ្រះនៅក្នុងច្បាប់មកលបងសួរដល់ព្រះយេស៊ូវបទគម្ពីរនេះមានបានប្រាប់យើងថាតើអ្នកណាជាអ្នកប្រាជ្ញខាងច្បាប់នោះទេប៉ុន្តែគម្ពីរមួយទៀតបានប្រាប់ថាពួកផារីស៊ីដូច្នេះពួកផារីស៊ីគឺជាមនុស្សដែលចេះច្បាប់យល់យ៉ាងពិតប្រាកដជ្រៅជ្រះចង់លបងជាមួយនឹងព្រះយេស៊ូវដើម្បីផ្ចាញ់ព្រះយេស៊ូវតែមិនអាចផ្ចាញ់ព្រះអង្គបានក៏មិនអាចធ្វើឲ្យព្រះម្ចាស់ទល់ប្រាជ្ញានោះដែរត្បិតព្រះម្ចាស់ទ្រង់ជាទូប្រាជ្ញាទ្រង់នឹងបង្ហាញទ្រង់នឹងប្រាប់ការអ្វីដែលយើងត្រូវធ្វើសម្រាប់ជាផលប្រយោជន៍ដល់ជីវិតដូច្នេះក្នុងបទគម្ពីរនេះហើយយើងបានដឹងថាអ្នកប្រាជ្ញខាងច្បាប់នេះគឺពួកផារីស៊ីហើយពួកផារីស៊ីនេះជាអ្នកដែលចេះច្បាប់ប៉ុន្តែមិនបានយល់ព្រះបន្ទូលព្រះដល់អញ្ចឹងហើយបានជាចេះតែមានទំនាស់ជាមួយនឹងអង្គព្រះយេស៊ូវរហូតដូច្នេះយើងមើលទាំងអស់គ្នាយើងនឹងរៀនជាមួយនឹងគ្នាតើបងប្អូនបានជួបប្រទេសការនេះនៅក្នុងជីវិតដែរឬទេនៅក្នុងបទគម្ពីរនេះគឺស៊ូតើតើឲ្យខ្ញុំធ្វើដូចម្តេចដើម្បីឲ្យបានជីវិតអស់កលជានិច្ចធំណាស់បងប្អូនសំណួរនេះគឺធំមែនទែនបើយើងគិតឲ្យវែងឆ្ងាយគឺជាសេចក្តីសំខាន់ជាសេចក្តីមួយធំធេងសម្រាប់ជីវិតដែលយើងគិតមិនដល់គិតមិនយល់តែព្រះអាចបំភ្លឺឲ្យយើងយល់ពីភាពអស់កលនេះបានតែចំពោះមនុស្សក្នុងលោកីយ៍នេះមិនអាចពន្យល់ឲ្យយើងយល់ពីភាពអស់កលនេះឡើងដូច្នេះជាលក្ខណៈមួយដែលអ្នកលបងលោនេះចង់ដឹងព្រះអម្ចាស់ក៏បានប្រាប់សួរតើអ្នកបានមើលនៅក្នុងក្រឹត្យវិន័យដែលបានកត់ទុកថាដូចម្តេចខ្លះតើអ្នកបានយល់ដូចម្តេចព្រះសួរនៅក្នុងសំណួរនេះមិនអាចឆ្លើយបានទេតើអ្នកបានចេះព្រះបន្ទូលយល់ពីច្បាប់យល់ពីក្រឹត្យវិន័យរបស់ព្រះទើបបានយល់ពីជំរៅនៃជីវិតអកលនេះបានពួកខាងច្បាប់នោះគឺថាគេរៀនគេថាបើខ្មែរយើងថាអូរៀនខ្ទេចពីព្រោះនឹងឆ្លើយមកគឺត្រូវនៅក្នុងក្រឹត្យវិន័យរបស់ព្រះនៅក្នុងច្បាប់នៅក្នុងបញ្ញត្តិដូច្នេះយើងឃើញថាអ្នកនោះឆ្លើយប្រាប់ដូចម្តេចប្រាប់ថាឯងត្រូវស្រឡាញ់ព្រះអង្គម្ចាស់ជាព្រះនៃឯងឲ្យអស់ពីចិត្ត
អស់ពីប្រលឹងអស់ពីកម្លាំងអស់ពីគំនិតព្រមទាំងអ្នកចិត្តខាងដោយខ្លួនឯងដែរត្រូវ 100% ក្នុងការដែលនិយាយតើអាចយកចាកបានដែរឬទេបើគ្រាន់តែបញ្ចេញជាសំឡេងដូច្នេះយើងមើលយើងនឹងរៀនទាំងអស់គ្នាខ្ញុំនឹងពន្យល់ឲ្យយើងយល់ពីពាក្យថាស្រឡាញ់ពាក្យថាស្រឡាញ់នេះគឺងាយស្រួលចំពោះមនុស្សដែលយើងបាននិយាយទល់មុខហើយនឹងមុខខ្ញុំឃើញមនុស្សជាច្រើនបាននិយាយថាពេលដែលយើងបានជួបគ្នាយើងតែងតែនិយាយសាសងគ្នាហើយយើងបានបញ្ជាក់ប្រាប់ថាអូខ្ញុំស្រឡាញ់អ្នកណាស់ប៉ុន្តែមួយសន្ទុះក្រោយមកពាក្យខ្មែរយើងបាននិយាយថាល្អតែនឹងមុខដល់ក្រោយខ្នងនិយាយដើមនឹងហុយនេះជាពាក្យខ្មែរដែលយើងបានតែងតែនិយាយតើមានប៉ះពាល់ដល់ជីវិតយើងដែរឬទេនៅក្នុងថ្ងៃនេះតើយើងល្អតែនឹងមុខឬក៏មួយយើងល្អទាំងខាងមុខទាំងខាងក្រោយចិត្តហើយបានជាព្រះបន្ទូលចែងមកជាច្បាប់ជាវិន័យនេះគឺសំខាន់ណាស់ដែលយើងមុននឹងបញ្ចេញពាក្យថាស្រឡាញ់ព្រោះអ្វីពីព្រោះមនុស្សយើងមើលគ្នាឃើញមុខទល់នឹងមុខចំពោះព្រះយើងមើលព្រះអង្គអត់ឃើញទេថាយើងប្រើពាក្យស្រឡាញ់នេះដែរដូច្នេះបើមនុស្សយើងស្រឡាញ់មុខទល់នឹងមុខឃើញល្អគ្នាមែនមុខទល់នឹងមុខតែពីក្រោយខ្នងលេងល្អនឹងគ្នាពេលដែលយើងអត់ឃើញគ្នាគឺយើងនិយាយដើមគ្នាហុយនិយាយពីការអាក្រក់របស់អ្នកនោះវិញដូច្នេះចោះចំពោះព្រះដែលយើងមើលមិនឃើញយើងថាស្រឡាញ់ព្រះមើលអត់ព្រះអង្គអត់ឃើញផងតើសេចក្តីស្រឡាញ់របស់យើងនឹងពិតជាមួយព្រះអង្គដែរឬទេតើយើងរក្សាសេចក្តីស្រឡាញ់នោះដោយពាក្យដែលយើងនិយាយនោះបានឬក៏មិនបានចឹងហើយបានមនុស្សដែលនិយាយថាខ្ញុំស្រឡាញ់ព្រះយើងមើលពីអាកប្បកិរិយាពីចរិតពីការកោតខ្លាចពីការថ្វាយបង្គំព្រះអង្គពីការរៀនពីព្រះអង្គតើអ្នកនោះមានដែរឬអត់ឬមួយគ្រាន់តែមានពាក្យដោយផារ៉ាស៊ីនិយាយស្រឡាញ់ព្រះអ្នកឯងអស់ពីចិត្តអស់ពីព្រលឹងអស់ពីកម្លាំងអស់ពីគំនិតស្រួលណាស់ពាក្យនេះបងប្អូនហើយប៉ុន្តែបើយើងគិតឲ្យជ្រៅជ្រះគឺធ្ងន់ធ្ងរបំផុតស្រឡាញ់ព្រះអស់ពីចិត្តធ្ងន់ធ្ងរណាស់ចិត្តយើងមានតែមួយទេមែនទេយើងមានតែមួយស្រឡាញ់អស់ពីចិត្តអត់មានអីមកលាយឡំបានទេបើមានព្រះអង្គគឺមានព្រះអង្គតែមួយសູ້ខ្លួនយើងថាតើយើងធ្វើបានដែរឬទេបងប្អូនខ្លះនិយាយថាខ្ញុំធ្វើបានល្អណាស់បើយើងធ្វើបានប៉ុន្តែមួយចំនួនធ្វើបានប៉ុន្តែអត់ពិតដោយពាក្យដែលបាននិយាយពីព្រោះស្រឡាញ់ព្រះអស់ពីចិត្តមិនមែនមានន័យថាយើងស្រឡាញ់ព្រះហើយយើងទៅស្រឡាញ់អីផ្សេងលើសពីព្រះអង្គថែមទៀតហើយយើងនិយាយថាខ្ញុំស្រឡាញ់ព្រះអស់ពីចិត្តកុហកខ្លួនឯងទៅជាអ្នកដែលកុហកខ្លួនឯងពាក្យថាស្រឡាញ់អស់អស់ស្រឡាញ់ព្រះអស់ពីចិត្តគឺមានព្រះតែមួយនៅក្នុងជីវិតហើយយកព្រះជាធំនៅក្នុងជីវិតក៏ធ្វើឲ្យតាមព្រះមិនមែនតាមចិត្តខ្លួនឯងទើបមានន័យថាយើងស្រឡាញ់ព្រះអស់ពីចិត្តព្រះ
ជាទី1នៅក្នុងជីវិតតែចំពោះអ្នកជឿព្រះអង្គសពថ្ងៃនេះបាននិយាយថាខ្ញុំស្រឡាញ់ព្រះអស់ពីចិត្តប៉ុន្តែការពិតស្រឡាញ់កូនជាងព្រះជួការស្រឡាញ់ប្តីជាងស្រឡាញ់ព្រះមានទេជួការស្រឡាញ់ប្រាក់ជាងស្រឡាញ់ព្រះហើយប្រាប់គេថាខ្ញុំស្រឡាញ់ព្រះអស់ពីចិត្តអត់ត្រូវទេដូច្នេះយើងមើលពីអាកប្បកិរិយាពីពាក្យដែលយើងនិយាយអញ្ចឹងហើយបានជាយើងមានបញ្ហានៅក្នុងសេចក្តីជំនឿហើយយើងអត់ដឹងហេតុអ្វីបានជាខ្ញុំចេះតែមានបញ្ហាពីព្រោះក្តីវិន័យដែលជាច្បាប់ជាបញ្ញត្តិរបស់ព្រះបើយើងធ្វើតាមទ្រង់មានបន្ទូលថាទ្រង់នឹងប្រទានពរចាប់ពរនៅទៅឯណាបើខ្ញុំស្រឡាញ់ព្រះអស់ពីចិត្តមិនក៏ខ្ញុំមិនបានពរនេះហើយជាការមួយដែលយើងត្រូវរៀននៅក្នុងព្រះបន្ទូលព្រះគឺសំខាន់សម្រាប់ជីវិតយើងអ្នកដែលស្រឡាញ់ព្រះភាគច្រើនគឺលះបង់លះបង់ឲ្យជម្រះចិត្តជាទី1គឺអត់មែនធ្វើអ្វីទៅតាមគំនិតរបស់ខ្លួនដោយពីគ្រាមុនទេគឺចុះចូលជាមួយនឹងព្រះបន្ទូលព្រះគឺស្ដាប់បង្គាប់តាមអំណាចនៃព្រះវិញ្ញាណព្រះនោះហើយដែលយើងស្រឡាញ់ព្រះអង្គយកព្រះម្ចាស់ជាទី1យល់ពីក្រិតវិន័យនៅក្នុងភាសាអង់គ្លេសហៅថា Ten Commandments ក្រិតវិន័យទាំង10ប្រការហើយចូលមកក្នុងថ្ងៃនេះក៏មានបញ្ហាចំពោះបងប្អូនយើងមួយចំនួនដែលបាននិយាយធ្វើឲ្យបងប្អូនខ្លះមានការភ័ន្តច្រឡំពីបញ្ញត្តិ2នេះស្រឡាញ់ព្រះអស់ពីចិត្តអស់ពីគំនិតអស់ពីព្រលឹងអស់ពីកម្លាំងរបស់ផងខ្លួនហើយនឹងស្រឡាញ់ចិត្តខាងដោយខ្លួនឯងក៏បាននិយាយថាស្រួលណាស់នៅក្នុងសញ្ញាថ្មីមានបញ្ញត្តិតពីទេដែលសំខាន់ដែលព្រះឲ្យធ្វើប៉ុន្តែបំភ្លេចក្រឹតវិន័យរបស់ព្រះដែលព្រះអង្គម្ចាស់ឲ្យលោកម៉ូសេយកមកប្រាប់ដល់ជនជាតិអ៊ីស្រាអែលឲ្យធ្វើតាមឲ្យគោរពតាមហើយក៏បាននិយាយថាសញ្ញាថ្មីបានសង្ខេបក្រឹតវិន័យឲ្យនៅតែពីពាក្យនេះគឺធ្ងន់ធ្ងរមែនទែនខ្ញុំបើករោនៅក្នុងព្រះបន្ទូលព្រះអត់មានបានឃើញពាក្យថាសង្ខេបច្បាប់បញ្ញត្តិឬក្រឹតវិន័យរបស់ព្រះអត់មានសោះហើយគេនិយាយថាសង្ខេបទុកតែពីរទេបើយើងធ្វើបានពីរនេះគឺសេចក្តីជំនឿយើងល្អអត់មានសង្ខេបទេបងប្អូនហើយតែជាអ្វីសំខាន់ពីរនេះគឺសំខាន់ធំជាជាងនៅក្នុងក្រឹតវិន័យនោះពីព្រោះមានប្រយោជន៍ទៅដល់អ្នកដទៃនៅក្នុងក្រឹតវិន័យច្រើនតែបង្រៀនឲ្យយើងផ្ទាល់ខ្លួនបានគោរពកោតខ្លាចចំពោះព្រះកុំឲ្យលោភកុំឲ្យកុហកកុំឲ្យមានព្រះឯណាទៀតគឺជាប្រយោជន៍សម្រាប់ខ្លួនយើងប៉ុន្តែពីរដែលសំខាន់នេះឲ្យស្រឡាញ់ព្រះនិងស្រឡាញ់អ្នកជិតខាងគឺប្រយោជន៍ដល់ព្រលឹងមនុស្សដទៃទៀតបើយើងមានពីរនេះគឺមានជោគជ័យក្នុងជំនឿហើយមានមនុស្សជាច្រើនដែលបានទទួលសេចក្តីសង្គ្រោះពីព្រះអង្គដោយព្រោះសេចក្តីស្រឡាញ់បើយើងធ្វើត្រូវដូច្នេះថ្ងៃនេះគឺធំណាស់សម្រាប់យើងដែលយើងត្រូវរៀនជាមួយនឹងគ្នាឲ្យយើងយល់ឲ្យបានជាក់ច្បាស់ដូច្នេះបើយើងឮអ្នកណាបង្ហាត់បង្រៀនថានៅក្នុងសញ្ញាថ្មីច្បាប់ក្រឹតវិន័យព្រះបានសង្ខេបយកមកតាពីឲ្យបងប្អូនធ្វើតាមគឺអត់ត្រឹមត្រូវទេក្នុងព្រះបន្ទូលនិយាយថា
សំខាន់បំផុតពីរនេះគឺសំខាន់បំផុតអត់មានសង្ខេបទេដូច្នោះពាក្យសំខាន់គឺមានជោគជ័យនៅក្នុងការដែលយើងធ្វើតាមបើបងប្អូនធ្វើតាមបានលក្ខណៈទាំងពីរនេះគឺមានជោគជ័យដល់ប្រលឹងមនុស្សដល់កូនដល់ចៅជីដូនជីតាអ្នកចិត្តខាងអ្នកដតីសះដតីក៏មានប្រយោជន៍ដែរបើយើងមានពីរនេះនៅក្នុងជីវិតពិតប្រាកដតែមិនឲ្យយើងចោលកិត្តវិន័យ10ប្រការនោះអត់ឲ្យយើងចោលទេកុំឲ្យមានពីរនេះហើយយើងចោល10ប្រការនោះព្រោះ10ប្រការនោះហាមថាមិនឲ្យយើងភូតមិនឲ្យយើងផោតែបើយើងមានតែពីរនេះយើងនៅភូតនៅផោបងប្អូនអត់ដដែលពីរនេះគឺតែជាសំខាន់មិនមែនឲ្យដកចេញពី10ប្រការនោះយកមកឲ្យយើងធ្វើតែពីរនោះទេហើយអ្វីដែលសំខាន់ខ្ញុំចង់មករៀននៅក្នុងថ្ងៃនេះដែលមានជោគជ័យនៅក្នុងជីវិតគឺព្រះបន្ទូលដែលបាននិយាយនៅក្នុងពាក្យខាងក្រោយដែលជាបញ្ញត្តិទី2មានន័យថាស្រឡាញ់អ្នកជិតខាងដោយខ្លួនឯងបងប្អូនហើយពិបាកមែនទែនអ្នកខ្លះគិតថាអូស្រួលស្រឡាញ់អ្នកជិតខាងយកតែសឡំអាចារ្យទៅឲ្យអ្នកជិតខាងទៅយើងមានសេចក្តីស្រឡាញ់ហើយមែនទេបងប្អូនហើយយកអីបន្តិចទួចឲ្យអ្នកជិតខាងទៅយើងមានសេចក្តីស្រឡាញ់យើងគិតដូច្នោះហើយយើងអត់យល់ពីពាក្យថាអ្នកជិតខាងជានរណាដោយព្រោះយើងអត់យល់នេះហើយដែលយើងធ្វើទៅវាអត់ត្រូវនៅក្នុងសេចក្តីជំនឿដែលយើងជឿចំពោះព្រះយើងអត់ស្គាល់អ្នកជិតខាងផងនឹងយើងគិតថាអ្នកជិតខាងអ្នកដែលនៅជុករបងផ្ទះយើងហៅអ្នកជិតខាងនេះជាគំនិតដែលយើងគិតតាំងតែពីទូចរត់ដល់យើងធំឪពុកម្ដាយយើងក៏ប្រាប់អ្នកជិតខាងគឺអ្នកដែលនៅជុំនឹងរបងផ្ទះយើងនោះហើយជាអ្នកជិតខាងយើងគិតដូច្នោះមែនប៉ុន្តែនៅក្នុងព្រះបន្ទូលគឺទលំទលាយណាស់អ្នកជិតខាងនេះមិនមែនអ្នកដែលនៅជុំនឹងរបងផ្ទះយើងហៅថាអ្នកជិតខាងមិនមែនអញ្ចឹងទេអ្នកជិតខាងនៅក្នុងព្រះបន្ទូលព្រះម្ចាស់បានលើករឿងមួយមកឲ្យមនុស្សបានគិតហើយពិចារណាព្រះបន្ទូលក្នុងគម្ពីរលូកានេះបាននិយាយថាមានបុរសម្នាក់បានធ្វើដំណើរចេញពីទីក្រុងយេរូសាឡិមទៅយេរីកូធ្វើដំណើរចុះទៅស្រាប់តែមានចោរមកប្លន់ក៏វាយយករបស់ដែលអ្នកនោះមានហើយអ្នកនោះក៏ត្រូវរបួសដេកនៅនឹងផ្លូវនោះហើយពេលនោះមានសង្ឃជាអ្នកដែលធ្វើល្អជាអ្នកដែលគេគោរពជាអ្នកដែលមានចិត្តធម៌ជាអ្នកដែលមានចិត្តអាណិតប៉ុន្តែដល់ពេលឃើញបរោះដែលត្រូវចោរប្លន់នោះក៏ដើរគេចទៅគេចវេះចេញហើយមានពួកលេវីជាអ្នកដែលស្រឡាញ់ព្រះជាអ្នកដែលមនុស្សហៅថាជាមនុស្សដែលមានចិត្តអាណិតមេត្តាជួយដល់អ្នកដទៃដល់មកឃើញបរោះដែលត្រូវចោរប្លន់នោះក៏គេចវេះទៅម្ខាងទៀតធ្វើមិនដឹងធ្វើហើយតែអ្នកទី3ជាសាសសាមារីជាអ្នកដែលអត់គោរពព្រះជាមនុស្សធម្មតាសាសសាមារីសោះដើរមកឃើញគាត់មានចិត្តក្ដួលអាណិតក៏រុំរបួសអ្នកនោះលើកអ្នកនោះដាក់លាយកទៅឲ្យនៅផ្ទះសំណាក់ឲ្យមើលថែរក្សាអ្នកនោះដល់ព្រឹកឡើងមុននឹងកាត់ចេញធ្វើដំណើរទៅទៀតឲ្យលុយទៅអ្នកដែលមើលថែរក្សានៅក្នុងផ្ទះសំណាក់នោះបានប្រាប់ថាបើចាយលុយនឹងអស់ខ្វះពេលគាត់ត្រឡប់មកវិញគាត់នឹងសងឲ្យមើលអ្នកដែលត្រូវរបួសនេះហើយព្រះអង្គសួរថាតើ3អ្នកនោះអ្នកណាជាអ្នកជិតខាងបានឆ្លើយថាអ្នកដែលមានចិត្តអាណិតមេត្តាដែលជាអ្នកជិតខាង
អូនហើយថ្ងៃនេះបងប្អូនយល់ពីអ្នកចិត្តខាងរបស់យើងគឺជាមនុស្សដតីមនុស្សដតីម្នាក់ដែលមានចិត្តមេត្តាចេះជួយចេះយកអាសាហើយមានសេចក្តីស្រឡាញ់នេះហើយហៅថាជាអ្នកចិត្តខាងរបស់យើងដូច្នេះអស់អ្នកណាដែលមានចិត្តមេត្តាទៅដល់អ្នកដតីព្រះបន្ទូលព្រះជួយឲ្យយើងដឹងពីចម្រើមួយទៀតដែលធំដែលជួយនៅក្នុងសេចក្តីស្រឡាញ់ចំពោះអ្នកជិតខាងដូចខ្លួនឯងបងប្អូនមានគម្ពីរមើលគម្ពីរលេវីវិន័យជំពូក19ខ18មាត់គម្ពីរបាននិយាយថាមិនត្រូវសងសឹកឬចងគំនុំគុំគួននឹងកូនចៅរបស់សាសឯងឡើយគឺត្រូវស្រឡាញ់អ្នកចិត្តខាងដូចខ្លួនឯងវិញអញនេះជាយេហូវ៉ាមិនត្រូវសងសឹកឬចងគំនុំគុំគួនស្មើនឹងអ្វីស្មើនឹងមិនធ្វើការអាក្រក់ចំពោះអ្នកចិត្តខាងឬផ្ទុកកំហឹងនៅក្នុងចិត្តធំណាស់បងប្អូនណាដូចជាយើងឃើញថាព្រះបន្ទូលដែលជួយឲ្យយើងនៅក្នុងថ្ងៃនេះយើងរក្សានៅក្នុងច្បាប់បញ្ញត្តិរបស់ផងព្រះអង្គនេះគឺយើងមានជោគជ័យប៉ុន្តែបើយើងគ្រាន់តែនិយាយថាខ្ញុំស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងប៉ុន្តែយើងនៅមានកំហឹងយើងនៅមានការសងសឹកការគុំគួននៅក្នុងចិត្តបងប្អូននឹងមានបញ្ហានៅក្នុងជីវិតបងប្អូនចេះតែមានអារម្មណ៍មិនល្អនៅក្នុងខ្លួនទេបងប្អូននៅតែមានគំនិតដែលគិតប៉ងធ្វើសេចក្តីអាក្រក់ណាមួយដើម្បីអ្នកនោះត្រូវអាម៉ាស់ដើម្បីឲ្យអ្នកនោះត្រូវបរាជ័យនេះជាគំនិតរបស់មនុស្សចឹងហើយបានសេចក្តីថាពាក្យដែលយើងឈ្លោះប្រកែកគ្នាការដែលយើងដាក់ទំនាយដាក់ប្រដាសាគ្នានេះគឺវាជាពាក្យអាក្រក់ដែលយើងមិនគួរនឹងធ្វើប៉ុន្តែថ្មីខាងសាច់ឈាមយើងដែលយើងធ្វើពីមុនហើយគឺយើងត្រូវលះបង់ចោលនៅពេលដែលយើងស្គាល់ច្បាប់ក្រឹត្យវិន័យនៅក្នុងព្រះគឺមិនត្រូវមានការសងសឹកឬគុំគួនឬធ្វើការអាក្រក់ផ្ទុកកំហឹងនៅក្នុងចិត្តរក្សាសេចក្តីល្អនៅក្នុងចិត្តជានិច្ចបើបងប្អូនធ្វើកន្លែងនេះបានគឺបងប្អូនស្រឡាញ់ចិត្តខាងហើយបើយើងធ្វើការនេះមិនបានធ្វើមិនបានជីវិតអកលធំណាស់បងប្អូនតែបងយើងគិតថាជីវិតអកលស្រួលគិតថាមើលព្រះបន្ទូលគិតថាទៅព្រះវិហារទៅស្ដាប់ព្រះបន្ទូលព្រះទៅធ្វើល្អទៅបានជីវិតអកលអត់ចឹងទេធំណាស់ការនេះយើងត្រូវតែវឹកហាត់ខ្លួនយើងឲ្យដល់កម្រិតទើបជីវិតអកលនោះបានមកប៉ះនៅក្នុងជីវិតយើងនេះជាចំណុចមួយចំណុចមួយទៀតធ្ងន់ជាងនេះទៀតបើចំណុចមួយនេះយើងធ្វើមិនទាន់បានមួយទៀតធ្ងន់ជាងនេះតើធ្ងន់ដូចម្ដេចចំណុចមួយទៀតនៅក្នុងគម្ពីរម៉ាថាយជំពូក5ខ43និង44បាននិយាយថាអ្នករាល់គ្នាបានឮសេចក្តីដែលចែងទុកមកថាចូលស្រឡាញ់អ្នកជិតខាងឯងតែស្អប់ខ្មាំងសត្រូវវិញប៉ុន្តែខ្ញុំប្រាប់ថាត្រូវស្រឡាញ់ខ្មាំងសត្រូវត្រូវឲ្យពោដល់អ្នកណាដែលជេរផ្ទុចផ្ដាសាត្រូវប្រព្រឹត្តល្អនឹងអ្នកណាដែលស្អប់អ្នករាល់គ្នា
ហើយត្រូវអធិដ្ឋាននៅអ្នកណាដែលធ្វើទុកបៀតបៀនដល់អ្នករាល់គ្នាដែរធ្វើបានឬមិនបានកាន់តែធ្ងន់ជាងមុនមែនទេយើងជួបឮថាឲ្យស្រឡាញ់អ្នកជិតខាងនេះផ្នែកសាច់ឈាមយើងស្រឡាញ់អ្នកជិតខាងស្អប់ដល់ខ្មាំងសត្រូវប៉ុន្តែអ្នកដែលជឿព្រះផ្ទុយពីអ្វីដែលមាននៅក្នុងនេះគឺព្រះម្ចាស់មិនមែនឲ្យយើងស្អប់ខ្មាំងសត្រូវទេឲ្យយើងស្រឡាញ់ខ្មាំងសត្រូវបងប្អូនធ្វើបានទេបើយើងគិតតែឆ្លោះប្រកែកគ្នាតិចតួចមិនមែនខ្មាំងសត្រូវផងយើងវាខឹងដល់កគឺថាកំដៅនឹងវាដល់កម្រិតហើយដូច្នេះតើធ្វើដូចម្ដេចដើម្បីយើងអាចធ្វើការនេះបានអញ្ចឹងហើយបានជាមានអ្នកខ្លះនិយាយថាខ្ញុំទ្រាំមិនបានទេខ្ញុំទ្រាំមិនបានទេខ្ញុំជម្រាបបងប្អូនបើសិនជាយើងទ្រាំមិនបានតែបើសិនជាបងប្អូនទ្រាំបានវិញមិនមែនជាជីវិតយើងទេគឺពិតជាមានព្រះដែលគង់នៅជាមួយបងប្អូនគឺបងប្អូនអាចធ្វើបានពីព្រោះបងប្អូនមួយចំនួនអាចធ្វើបានហើយនៅក្នុងលក្ខណៈនេះនៅពេលដែលគេជេរបន្ទុចផ្ដាសាយើងយើងអត់តបតយើងអធិដ្ឋានសូមឲ្យព្រះអង្គម្ចាស់ប្រទានពរដល់គេមិនដាក់ផ្ដាសាគេទេណាបងប្អូនហើយកុំអធិដ្ឋានឲ្យដាក់ផ្ដាសាគេទៀតអានេះស្មួនមែនទេអ្នកខ្លះអធិដ្ឋានឲ្យគេឲ្យដាក់ផ្ដាសាអូខុសស្មួនមែនទេបើបងប្អូនអធិដ្ឋានឲ្យគេហើយឲ្យគេបានពរឲ្យគេបានស្គាល់សេចក្តីអាក្រក់សេចក្តីល្អសេចក្តីត្រឹមត្រូវផងហើយឲ្យប្រព្រឹត្តល្អនឹងអ្នកណាដែលស្អប់អ្នករាល់គ្នាបងប្អូនដឹងតែគេស្អប់យើងហើយយើងត្រូវធ្វើល្អអានឹងបានយើងបង្ហាញសេចក្តីស្រឡាញ់ឲ្យគេឃើញបានបើគេទើបស្អប់យើងផងយើងស្អប់គេមុនទៅហើយតើសេចក្តីស្រឡាញ់នឹងណយណាបងប្អូនឃើញទេព្រះបន្ទូលព្រះគឺជួយយើងច្រើនមែនទែននៅក្នុងសេចក្តីស្រឡាញ់នេះត្រូវប្រព្រឹត្តល្អនឹងអ្នកដែលស្អប់អ្នករាល់គ្នាហើយត្រូវអធិដ្ឋានឲ្យអ្នកណាដែលធ្វើទុកបៀតបៀនដល់អ្នករាល់គ្នាវិញអ្នកណាដែលធ្វើទុកបៀតបៀនដល់យើងអធិដ្ឋានព្រះអង្គនឹងធ្វើការនោះជាមួយយើងយើងគិតថាយើងធ្វើមិនកើតគឺពិតប្រាកដណាស់យើងធ្វើអត់បានទេតែបើយើងអាចធ្វើការនេះបានបើបងប្អូនអាចទិដ្ឋានដោយអ្នកណាដែលធ្វើទុកយើងអ្នកណាដែលជេរបន្ទុចផ្ដាសាយើងយើងអាចឲ្យពោដល់អ្នកនោះបានគឺពិតជាមានព្រះនៅជាមួយបងប្អូនហើយគឺបងប្អូនពិតជាស្រឡាញ់ព្រះអស់ពីចិត្តហើយបានធ្វើការនេះបានបងប្អូនអត់តបតបងប្អូនធ្វើសេចក្តីល្អពីព្រោះព្រះអម្ចាស់មានបន្ទូលថាបើយើងធ្វើការល្អស្នងនឹងការអាក្រក់ដូចយើងប្រមូលលងើកភ្លើងទៅដាក់លើក្បាលគេគេកាន់តែក្តៅថែមទៀតនេះទេបងប្អូនថាប៉ុន្តែយើងតិចយើងអត់ក្តៅទេបើយើងធ្វើការអាក្រក់ស្នងនឹងការអាក្រក់បងប្អូននៅតែក្តៅដដែលអត់បានតិចចិត្តទេដូច្នេះរៀនធ្វើសេចក្តីល្អទៅចំពោះអ្នកណាដែលធ្វើទុកបៀតបៀនដើម្បីរក្សាច្បាប់បញ្ញត្តិកិត្តិវិន័យរបស់ផងព្រះអង្គថ្ងៃនេះដែលជាគោលសំខាន់នៅក្នុងសេចក្តីជំនឿដែលធ្វើឲ្យយើងអាចចាប់យកជីវិតអស់កលជានិច្ចបានដូច្នេះបើយើងអាចទ្រាំទ្របានគឺព្រះអង្គម្ចាស់បានថិតនៅជាមួយហើយព្រះអង្គម្ចាស់នឹងបន្តឲ្យយើងបញ្ចេញសេចក្តីស្រឡាញ់ហើយនឹងសេចក្តីអធិដ្ឋានទៅចំពោះអ្នកដែលស្អប់និងអ្នកដែលប្រព្រឹត្តសេចក្តីមិនគួរកបីមកលើជីវិតយើងហើយសេចក្តីស្រឡាញ់នេះយើងអាចធ្វើកើតដោយសារមានព្រះបានគង់នៅជាមួយជីវិតយើងពិតប្រាកដពីព្រោះចិត្តយើងដែលមិនទាន់មានព្រះអង្គម្ចាស់គឺមិនបានអត់ធ្មត់ទេ
បងប្អូនមានព្រះម្ចាស់គឺពិតជាមានសេចក្តីអត់ធ្មត់យ៉ាងច្រើននៅក្នុងជីវិតដូច្នេះសេចក្តីអត់ធ្មត់ជួនកាលយើងគឺថាខ្ញុំអត់ធ្មត់ដល់កម្រិតហើយអត់ទៅដល់កម្រិតទេបើបងប្អូនដល់កម្រិតគឺបងប្អូននឹងឲ្យពោដល់អ្នកដែលផ្ទិចផ្ដាសាយើងហើយបើដល់កម្រិតបងប្អូននឹងឲ្យពោដល់អ្នកណាដែលបៀតបៀនយើងហើយហើយបងប្អូននឹងអតិថានឲ្យដល់អ្នកនោះវិញហើយបងប្អូននឹងផ្ដល់សេចក្តីស្រឡាញ់ធម្មភេងរបស់ព្រះដែលមាននៅក្នុងជីវិតយើងចំពោះអ្នកដទៃដូច្នេះគោលសំខាន់នៅក្នុងថ្ងៃនេះច្បាប់បញ្ញត្តិ2នៅក្នុងសញ្ញាថ្មីនេះគឺសំខាន់ណាស់មិនមែនសង្ខេបទេគឺសំខាន់ណាស់សម្រាប់អ្នកដែលគោរពហើយធ្វើតាមនិងមានជោគជ័យនិងបានពោពីព្រះម្ចាស់ថែមទៀតហើយបងប្អូននឹងត្រជាក់ចិត្តរហូតបងប្អូនអត់ក្តៅទេបងប្អូនត្រជាក់រហូតពីព្រោះមានព្រះម្ចាស់ជាអ្នកតតាំងជាអ្នកសងសឹកជំនួសយើងយើងធ្វើតាមសេចក្តីពិតរបស់ផងព្រះអង្គសូមអរគុណសូមព្រះម្ចាស់ប្រទានពរ